ជំរាបសួរអាណាព្យាបាលសិស្សទាំងអស់សួស្តីកូនសួស្តីក្មួយបាទនៅក្នុងវីដេអូនេះលោកគ្រូរៀនគំនូរខ្មែរបន្តទៀតបាទអញ្ចឹងនៅក្នុងមេរៀនថ្ងៃនេះគឺលោកគ្រូនិយាយពីខ្សែកោងខួបបាទខ្សែកោងខួបមានន័យថាខ្សែកោងដែលមានរូបរាងអញ្ចឹងណាប៉ុន្តែគ្រាន់តែពាក្យនេះគឺគ្រូគ្រាន់តែនិយាយឲ្យកូនស្ដាប់បានឮបាទថ្ងៃក្រោយមកកូនដឹងថាខ្សែកោងខួបវារាងម៉េចបាទប៉ុន្តែមិនមានតែរាងប៉ុណ្ណឹងឯងគឺវាមានរាងច្រើនទៀតចឹងកន្លែងនេះឃើញណាយើងមានរូបនេះចឹងសូមកូនមកមើលក្តារខៀនទាំងអស់គ្នាបាទនៅកន្លែងនេះឃើញណាអានេះស្អីគេកូនគឺយើងគូសចេញពីនេះទៅណាចេញពីនេះទៅរហូតដល់ចុងខាងនេះចឹងកន្លែងនេះស្អីគេនេះគឺកន្លះរង្វង់មួយកណាត់នេះចឹងកន្លែងនេះគឺអង្កត់ដេកបាទអានេះគឺកន្លះរង្វង់ដូចគ្នាដែរបាទនេះគឺអង្កត់ដេកប៉ុនគ្នាដែរបាទអានេះគឺកន្លះរង្វង់បាទនេះកត់ដេកបាទនេះគឺកន្លះរង្វង់អញ្ចឹងយើងមើលនៅក្នុងរូបនេះគឺយើងមានកន្លះរង្វង់ប៉ុន្មានកន្លះរង្វង់មាន4ហើយកត់ដេកតជាប់កន្លះរង្វង់ពីមួយទៅមួយហ្នឹងគឺមាន3អញ្ចឹងតើយើងធ្វើយ៉ាងម៉េចបាទអញ្ចឹងលោកគ្រូបង្ហាញឲ្យមើលណាគឺយើងគូសខ្សែកោងខួបមានថាយើងគូសកន្លះរង្វង់ក្រោយមកគូសកត់ដេកបាទគ្រាន់តែយើងគូសកន្លះរង្វង់ចំនួន4បាទគឺឲ្យចុងក្រោយហ្នឹងគឺចប់អញ្ចឹងលោកគ្រូសុំគូសឲ្យកូនមើលបាទកន្លែងនេះគឺយើងមានបាទគូកន្លះវងណាកន្លះវងប៉ុណ្ណេះបាទអញ្ចឹងអានេះកត់បាទកត់យើងបាទយើងយកប៉ុណ្ណឹងចោះបាទហើយយើងគូកន្លះវងប៉ុណ្ណឹងដែរប៉ុន្តែស្រដៀងគ្នាមកណាបាទចឹងនេះយើងគូកត់ប្រវែងប៉ុនគ្នាបាទអានេះកន្លះវងមួយទៀតបាទអញ្ចឹងអានេះកន្លះកត់អញ្ចឹងអានេះកន្លះវងមួយទៀតបាទមកដល់តាមនេះគឺយើងចប់បាទអញ្ចឹងការគូសរបស់លោកគ្រូគឺ1 2 3នេះគឺបានល្អប៉ុន្តែដល់ពេលចុងក្រោយគឺរាងអត់សូវលើសវាឃើញវាខ្ពស់ជាងប៉ុន្តែកូនវឹកហាត់គូសជាមួយលោកគ្រូគឺធ្វើម៉េចឲ្យគូសមានទម្រង់បែបហ្នឹងជាទូទៅយើងមិនគូសបានស្មើដូចលោកគ្រូគូសនៅក្នុងក្តារខៀននេះទេព្រោះក្តារខៀនគឺយើងប្រើបច្ចេកវិទ្យាអញ្ចឹងគឺអ្វីៗគឺត្រឹមត្រូវបាទសុក្រិតអញ្ចឹងចូលទៅដល់ចំណុចមួយទៀតគឺកូនវឹកហាត់បាទទៅធ្វើខ្សែកោងខួបបាទអញ្ចឹងលោកគ្រូឲ្យរូបអញ្ចឹងណាឃើញទេរូបហ្នឹងលោកគ្រូដាក់ពណ៌ក្រហមអញ្ចឹងដាក់ពណ៌ក្រហមហ្នឹងមានន័យថាម៉េចមានន័យថាកន្លែងនេះគឺយើងធ្វើគំនូសពាក្យថាធ្វើគំនូសកូនដឹងហើយគឺយក color ឬក៏ខ្មៅដៃធ្វើតាមនៅលើខ្សែហ្នឹងអញ្ចឹងគឺយើងធ្វើចេញពីនេះទៅណាឃើញទេលោកគ្រូយកពណ៌ក្រហមមកគឺធ្វើហ្នឹងអូអញ្ចឹងតាមហ្នឹងបាទរហូតមកដល់ខាងហ្នឹងអញ្ចឹងសម្រាប់កូនធ្វើអានេះកូនយកខ្មៅដៃពណ៌មកពណ៌ក្រហមបើកូនអត់មានខ្មៅដៃពណ៌កូនយកខ្មៅដៃធម្មតាក៏បានដែរបាទប៉ុន្តែកូនអូសយកចុងខ្មៅដៃដាក់នៅលើខ្សែហ្នឹងគឺអូសនៅលើខ្សែហ្នឹងណាធ្វើម៉េចកាន់ខ្មៅដៃឲ្យជាប់ណាកូនគិតផងថាកុំឲ្យធ្វើម៉េចចុងខ្មៅដៃរបស់កូនចេញពីខ្សែហ្នឹងបាទអញ្ចឹងអមមកកន្លែងហ្នឹងចេញនេះយើងដាក់ទៅយើងអូសណាធ្វើម៉េចកុំឲ្យចេញពីខ្សែហ្នឹងបាទអញ្ចឹងរហូតទៅដល់ចុងក្រោយអញ្ចឹងកន្លែងនេះគឺកូនអនុវត្តនៅលើសៀវភៅគំនូរខ្មែររបស់កូនបាទអញ្ចឹងអាណាព្យាបាលមើលវីដេអូជាមួយកូនបាទអញ្ចឹងយកសៀវភៅគំនូរខ្មែរឲ្យកូនវឹកហាត់លំហាត់នេះបាទអញ្ចឹងលំហាត់ហ្នឹងវារាងច្រើនដែរអញ្ចឹងសូមឲ្យកូនវឹកហាត់លើលំហាត់ទាំងអស់ហ្នឹងបាទអញ្ចឹងចូលលំហាត់មួយទៀតណាអញ្ចឹងសូមកូនវឹកហាត់លំហាត់មួយទៀតបាទលំហាត់នេះគឺស្រៀងលំហាត់ដែលយើងរៀនពីមុនមកនៅក្នុងមេរៀនមុនលំហាត់យើងគឺស្រៀងគ្នាប៉ុន្តែនៅកន្លែងនេះគឺលោកគ្រូឲ្យនេះរូបបែបហ្នឹងអញ្ចឹងសូមកូនគូសរូបឲ្យបានដូចលោកគ្រូបានបង្ហាញអញ្ចឹងកូនគូសរូបគឺគូសនៅខាងក្រោមនេះអញ្ចឹងណាដូចគូសមកធ្វើម៉េចយើងមើលកូនត្រូវគិតផងណាគឺយើងគូសកន្លះវងអញ្ចឹងខាងក្រោមនេះគឺកន្លះវងកូនគូសនៅលើกระดาษសៀវភៅរបស់កូនបាទកន្លែងនេះគឺកត់ក្រោយមកកន្លះវងទៀតបាទក្រោយមកកត់ទៀតបាទនេះកន្លះវងកត់កន្លះវងអញ្ចឹងសូមកូនគិតថាខ្មៅដៃរបស់កូនគឺចេញពីចំណុចណាអមមកដល់កន្លែងនេះយើងគិតដែរកូនចេញពីនេះអញ្ចឹងកូនគូសរាងកោងមកដល់ត្រឹមនេះចុះមកវិញមកកូនគាត់ដេកអញ្ចឹងមានរូបនៅក្បែរហើយគឺកូនព្យាយាមគូសឲ្យបានស្រៀងដែលរូបកូនដែលរូបលោកគ្រូបង្ហាញកូនបាទអញ្ចឹងសូមកូនវឹកហាត់នៅលើសៀវភៅគំនូរខ្មែររបស់កូនហើយយកឲ្យម៉ាក់ប៉ាគាត់មើលថាកូនគូសបានស្អាតកម្រិតណាបាទអញ្ចឹងសម្រាប់មេរៀនថ្ងៃនេះគឺ
លោកគ្រូមានតែប៉ុណ្ណឹងអញ្ចឹងសូមអាណាព្យាបាលជួយពិនិត្យមើលលទ្ធផលរបស់កូនថាគាត់ពុះបានកម្រិតណាពេលខ្លះបើសិនជាគាត់មានការខុសឆ្គងសូមណែនាំគាត់ឲ្យគាត់ពុះតាមវិធានបាទនេះថាគាត់ពីចាប់ផ្ដើមពីចំណុចណាទៅចំណុចណាបាទសូមអរគុណ